ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមណែនាំពីវិធីឆាសាច់គោជាមួយនឹងម្ទេសប្លោកខ្ចីឲ្យមានរសជាតិឆ្ងាញ់ប្រសិនបើបងប្អូនទាំងអស់គ្នាចង់ចេះនៅវិធីធ្វើសូមតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ណាចាមុនពេលរៀបចំឆាបងប្អូនត្រូវជ្រើសរើសម្ទេសប្លោករាងខ្ចីហើយនឹងស្រស់ល្អចំនួន3ផ្លែរួចហើយយកមកលាងទឹកឲ្យស្អាតបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាចាប់ផ្ដើមពុះម្ទេសប្លោករួចហើយខ្វៀលយកគ្រាប់ចេញបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាហាន់ជាចំណិតធំល្មមចាឥឡូវនេះដល់ពេលបងប្អូនលាយគ្រឿងជាមួយនឹងសាច់គោហើយសាច់គោថ្ងៃនេះខ្ញុំប្រើចំនួន3ខាំបន្ទាប់មកដាក់ទឹកស៊ីអ៊ីវប្រេងខ្យងម្រេចម៉ដ្ឋម្សៅពោតម្សៅស៊ុបខ្នុរទឹកត្រីនិងស្ករត្នោតរួចហើយច្របល់លាយចូលគ្នាឲ្យសព្វល្អរួចហើយទុកមួយឡែកសិនចំពោះសាច់គោប្រសិនបើបងប្អូនចង់ឲ្យផុយល្អអាចប្រើបែកឃីងសូដាបន្តិចឬក៏បងប្អូនអាចដំសាច់គោឲ្យរាងទុកបន្តិចរួចហើយសិមយកមកឆាក៏បានធ្វើបែបនេះគឺដើម្បីឲ្យសាច់គោបានផុយល្អនៅពេលឆាចានៅពេលដែលបងប្អូនរៀបចំសាច់និងបន្លែរួចរាល់ហើយឥឡូវនេះដល់ពេលរៀបចំឆាហើយដែលយកខ្ទះមកដាក់ប្រេងឆាបន្តិចរួចដាក់ខ្ទឹមសបំពងឲ្យឈ្ងុយល្អរួចហើយសូមបងប្អូនទាំងអស់គ្នាដាក់សាច់គោដែលបានលាយគ្រឿងរួចឆាចូលជាមួយគ្នាឲ្យរាងទន់បន្តិចរួចហើយសូមដួសចេញពីខ្ទះទុកមួយឡែកសិនចាជាបន្តមកទៀតបងប្អូនទាំងអស់គ្នាប្រើខ្ទះដដាដែលដាក់ប្រេងឆាបន្តិចហើយនឹងខ្ទឹមសបន្តិចរំលីងឲ្យឈ្ងុយល្អរួចហើយដាក់ម្ទេសប្លោកឆាចុះឡើងឲ្យឈ្ងុយដោយប្រើភ្លើងរៀងខ្លាំងបន្តិចដើម្បីឲ្យម្ទេសប្លោកបានស្រួយល្អរួចហើយសិមដាក់សាច់គោឆាចូលជាមួយគ្នារហូតដល់ទៅឆ្អិនល្អប៉ុន្តែបងប្អូនកុំឆាយូរពេកដូចដែលធ្វើឲ្យម្ទេសប្លោកហ្នឹងវាចេញជាតិទឹកអស់ដូច្នេះនឹងធ្វើឲ្យម្ទេសប្លោកហ្នឹងគឺអត់ស្រួយទេចាជាចុងក្រោយបងប្អូនទាំងអស់គ្នាទទួលបាននៅឆាសាច់គោម្ទេសប្លោកខ្ចីយ៉ាងឈ្ងុយឆ្ងាញ់ពិសាហើយប្រសិនបើបងប្អូនទាំងអស់គ្នាមិនទាន់បាន follow page ឬក៏ subscribe នៅលើ channel YouTube របស់ខ្ញុំនៅឡើយទេសូមជួយ subscribe ផងដើម្បីទទួលបាននៅមុខម្ហូបបែបខ្មែរនៅវីដេអូក្រោយៗទៀតណាអរគុណច្រើនដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នាវីដេអូក្រោយៗទៀត